ទិន្នន័យពីអង្គការពាណិជ្ជកម្មក្រៅប្រទេសរបស់ជប៉ុនហៅកាត់ថា JETRO បានបញ្ជាក់ការពីពេលថ្មីៗនេះថាការនាំចេញកម្ពុជាទៅកាន់ជប៉ុនមានទំហំទឹកប្រាក់ប្រមាណ 1.2 លានដុល្លារក្នុងរយៈពេល9ខែឆ្នាំ2019កើនឡើងជាង 8% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនទិន្នន័យ JETRO បានឲ្យដឹងថាកម្ពុជានាំចេញគិតជាទឹកប្រាក់ជាង 1.2 លានដុល្លារគិតចាប់ពីខែមករាដល់ខែកញ្ញាក្នុងឆ្នាំនេះកើនឡើង 8.4% ការនាំចូលរបស់កម្ពុជាមកវិញមានតម្លៃជាង398លានដុល្លារកើនឡើង 36% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនលោកប៊ុនចន្ទធីអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មក្នុងជំនួបពិភាក្សាការងារជាមួយលោកអារ៉ៃហីរ៉ូយូគីទីប្រឹក្សាពិសេសនៃគណៈរដ្ឋមន្ត្រីជប៉ុនកាលពីខែមុនបានបញ្ជាក់ថាកំណើននៃទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរមានសន្ទុះយ៉ាងខ្លាំងនៅប៉ុន្មានឆ្នាំចុងក្រោយនេះដោយមានទំហំទឹកប្រាក់ប្រមាណ 1,588 លានដុល្លារក្នុងឆ្នាំ2018លោកបន្តថាក្រសួងពាណិជ្ជកម្មបាននឹងកំពុងខិតខំប្រឹងប្រែងក្នុងការជំរុញពាណិជ្ជកម្មរវាងប្រទេសទាំងពីរផ្អែកតាមរយៈជំនួបពិភាក្សាការងារវេទិកាធុរកិច្ចការគូផ្គងវិនិយោគិននិងកិច្ចសម្រួលពាណិជ្ជកម្មដើម្បីទាក់ទាញអ្នកវិនិយោគផ្ទាល់ពីជប៉ុនលោករំពឹងថារដ្ឋាភិបាលជប៉ុននឹងផ្ដល់ជំនួយទាំងថវិកាបច្ចេកទេសនិងធនធានមនុស្សដល់កម្ពុជាបន្តទៀតក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសកម្ពុជាជាមួយគ្នានេះដែរជប៉ុនស្ថិតក្នុងចំណោមវិនិយោគិនធំធំលំដាប់ទី2នៅក្នុងប្រទេសខណៈចិនឈរនៅលំដាប់ទី1នៅកម្ពុជាស្របពេលអ្នកជំនាញអះអាងថាការវិនិយោគបរទេសនៅកម្ពុជាបានកើនឡើងយ៉ាងឆាប់រហ័សក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះយោងតាមរបាយការណ៍ចុងក្រោយរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC រដ្ឋាភិបាលកម្ពុជាបានអនុម័តគម្រោងវិនិយោគផ្ទាល់ពីបរទេស FDI ចំនួន222គម្រោងក្នុងរយៈពេល8ខែដំបូងនៃឆ្នាំ2019ជាមួយនឹងការវិនិយោគសរុបចំនួន 6,000 លានដុល្លារដែលកើនឡើងចំនួន81គម្រោងស្មើនឹង 4.12 លានដុល្លារបើប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនជប៉ុនគឺជាវិនិយោគិនបរទេសធំជាងគេទី2ដែលមាន 7.8% នៃការវិនិយោគ FDI សរុបនៅកម្ពុជាខណៈវៀតណាមមាន 2.9% សិង្ហបុរីមាន 1.8% សាធារណរដ្ឋកូរ៉េមាន 1.7% ម៉ាឡេស៊ីមាន 1.36% និងថៃមាន 0.9%